សម្តេចវិបុលសេនាភក្តីសាយឈុំទទួលជួបសវនកម្មជាមួយប្រធានរដ្ឋសភាហុងគ្រីក្នុងឱកាសអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូសភានៃប្រទេសហុងគ្រីដឹកនាំដោយអាចារ្យដំលោះលោកូវែប្រធានសភានៃប្រទេសហុងគ្រីបានអញ្ជើញចូលជួបសម្តេចកាកូសំនិងពិភាក្សាការងារជាមួយសម្តេចវិបុលសេនាភក្តីសាយឈុំ ប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជានារសៀលថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2015ក្នុងនាមប្រសិទ្ធិកម្ពុជាសម្តេចវិបុលសេនាភក្តីសៃឈុំបានសម្តែងនឹងការស្វាគមន៍និងវិនិច្ឆ័យខ្ពស់ចំពោះអាចារ្យដំប្រធានសភានៃប្រទេសហុងគ្រីដែលបានដឹកនាំគណៈប្រតិភូសភាហុងគ្រីមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជា ដែលបានចាត់ទុកថាដំណើរទស្សនកិច្ចរបស់អាចារ្យដំនៅពេលនេះពិតជាបានរួមចំណែកយ៉ាងធំធេងដល់ការលើកកម្ពស់ចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននិងប្រទេសយើងទាំងពីរជាពិសេសរវាងស្ថាប័ននីតិបញ្ញត្តិនៃប្រទេសយើងទាំងពីរផងដែរសម្តេចវិបុលសេនាភក្តីសៃឈុំក៏បានវិនិច្ឆ័យខ្ពស់ចំពោះចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងប្រជាជននិងប្រទេសយើងទាំងពីរចាប់តាំងពីប្រទេសយើងទាំងពីរបានភ្ជាប់ទំ
ំណងនេះត្រូវបានកាត់ផ្ដាច់នៅឆ្នាំ1975ពេលដែលកម្ពុជាធ្លាក់ក្នុងរបបប្រល័យពូជសាសន៍ហើយក៏ត្រូវបានតបភ្ជាប់ឡើងវិញនាឆ្នាំ1979ក្រោយកម្ពុជាបានរំដោះពីរបបប្រល័យពូជសាសន៍ថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់នៃប្រទេសយើងទាំងពីរធ្លាប់បានធ្វើការផ្លាស់ប្ដូរទស្សនកិច្ចគ្នាទៅវិញទៅមកជាបន្តបន្ទាប់ជាមួយគ្នានេះដែរសម្ដេចប្រធានប្រសិទ្ធិក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនិងប្រជាជនហុងគ្រីដែលបានជួយឧបត្ថម្ភគាំទ្រដល់កម្ពុជាក្នុងកលតិសៈដល់សែនលំបាកក្នុងអំឡុងក្រោយឆ្នាំ1979ទាំងសម្បត្តិនិងសម្ភារៈក្នុងនោះមានការជួយសាងសង់មជ្ឈមណ្ឌលកុមារកំព្រានិងការផ្ដល់អាហារូបករណ៍ដល់និស្សិតកម្ពុជាជាដើមទន្ទឹមនេះដែរកាកបាក់ក្រមហុងគ្រីក៏បានផ្ដល់ជំនួយជាថ្នាំពេទ្យជួយដល់ជនរងគ្រោះដោយសារទឹកជំនន់នៅកម្ពុជានាឆ្នាំ1997កន្លងមកផងដែរសម្ដេចប្រធានប្រសិទ្ធិក៏បានថ្លែងអំណរគុណដល់ប្រទេសហុងគ្រីដែលបានគាំទ្របេក្ខភាពប្រទេសកម្ពុជាក្នុងក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសម្រាប់អាណត្តិឆ្នាំ2013-2014 ដំណាក់ទំនងពាណិជ្ជកម្មនៅឆ្នាំ2014កម្ពុជានាំចេញទៅហុងគ្រីចំនួន962,841 ដុល្លារអាមេរិកនិងនាំចូលពីហុងគ្រីចំនួន416,663ដុល្លារអាមេរិកកត្រឹមខែមករាឆ្នាំ2015អ្នកទេសចរហុងគ្រីបានមកទស្សនានៅកម្ពុជាមានចំនួន2,326នាក់សម្ដេចវិបុលសេនាភក្តីសៃឈុំក៏បានស្នើដល់អាចារ្យដំប្រធានរដ្ឋសភាហុងគ្រីជួយជំរុញវិនិយោគិនហុងគ្រីមកបណ្ដាក់ទុននៅកម្ពុជាឲ្យបានច្រើនពីព្រោះនៅកម្ពុជាមានវិស័យសក្តានុពលជាច្រើនសម្រាប់អ្នកវិនិយោគបរទេសរួមទាំងជួយជំរុញនិងផ្សព្វផ្សាយដល់ប្រជាជនហុងគ្រីមកទស្សនាកម្ពុជាឲ្យបានច្រើនព្រោះកម្ពុជាមានសក្តានុពលច្រើនផ្នែកទេសចរដូចជាទេសចរវប្បធម៌ប្រវត្តិសាស្ត្រនិងធម្មជាតិជាដើមសម្ដេចវិបុលសេនាភក្តីសៃឈុំក៏បានឯកភាពចំពោះការផ្លាស់ប្ដូរដំណើរទស្សនកិច្ចរវាងស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរដើម្បីបានរៀនសូត្រនិងផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកផងដែរដោយឡែកពាក់ព័ន្ធនឹងសភាពការនយោបាយនៅក្នុងប្រទេសកម្ពុជាសម្ដេចវិបុលសេនាភក្តីសៃឈុំបានបញ្ជាក់ថាបច្ចុប្បន្នសភាពការនយោបាយនៅកម្ពុជាមានលក្ខណៈល្អប្រសើរដោយកម្ពុជាកំពុងមានការអភិវឌ្ឍលើគ្រប់វិស័យជីវភាពរស់នៅរបស់ប្រជាជនត្រូវបានលើកកម្ពស់ជាបន្តបន្ទាប់ក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខសេដ្ឋកិច្ចកម្ពុជានៅតែបន្តរីកចម្រើនជាបន្តបន្ទាប់ជាក់ស្ដែងពីឆ្នាំ2010ដល់ឆ្នាំ2013សម្រាប់បានកំណើនជាមធ្យម 7% នៅឆ្នាំ2014សេដ្ឋកិច្ចកម្ពុជាមានកំណើនក្នុងរង្វង់ 7%តាមការព្យាករណ៍របស់ IMF សេដ្ឋកិច្ចកម្ពុជានឹងបន្តមានកំណើនប្រមាណ 7% នៅក្នុងបណ្ដាឆ្នាំខាងមុខទៀតឆ្នាំ2014ប្រាក់ចំណូលសម្រាប់ប្រជាជនម្នាក់កើនដល់ $1,130 ដុល្លារនិងក្នុងឆ្នាំ2015នេះអាចកើនដល់ $1,225 ដុល្លារដែលធ្វើឲ្យកម្ពុជាឈានជាបណ្ដាបណ្ដាពីប្រទេសដែលមានចំណូលទាបទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបអត្រាភាពក្រីក្រត្រូវបានកាត់បន្ថយមកនៅក្រោម 10%
8%នៅឆ្នាំ2014ដែលកាត់បន្ថយបានជាង 1% ក្នុងមួយឆ្នាំមួយឆ្នាំជាការឆ្លើយតបអាចដំលាស់លោកកូវែប្រធានសភានៃប្រទេសហុងគ្រីបានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដែលមានជាច្រើនទស្សវត្សមកហើយជាពិសេសក្នុងរយៈពេលចុងក្រោយនេះគឺទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរមានការរីកចម្រើនឡើងវិញគួរឲ្យកត់សម្គាល់អាចដំក៏បានបញ្ជាក់ថានេះជាលើកទី1ហើយក្នុងនាមអាចដំជាប្រធានសភានៃប្រទេសហុងគ្រីដែលបានមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាដែលឡែកក្នុងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងហុងគ្រីកម្ពុជាអាចដំប្រធានសភានៃប្រទេសហុងគ្រីបានមានប្រសាសន៍ថាអាចដំរីករាយចង់ឲ្យមានការបង្កើនកិច្ចសហប្រតិបត្តិការច្រើនកម្រិតថែមទៀតតាមរយៈការផ្លាស់ប្តូរទស្សនកិច្ចរវាងថ្នាក់ដឹកនាំនៃស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរនិងទាំងការផ្លាស់ប្តូរទស្សនកិច្ចរវាងគណៈប្រតិភូគណៈកម្មការជំនាញនិងក្រុមមិត្តភាពសភាទាំងពីរព្រមទាំងការគាំទ្រគ្នាទៅវិញទៅមកនៅគ្រប់វេទិកាទាំងក្នុងក្របខ័ណ្ឌតំបន់និងពិភពលោកលើកិច្ចសហប្រតិបត្តិការទ្វេភាគីនេះដែរអាចដំប្រធានសភាហុងគ្រីមានបំណងចង់ឲ្យមានការផ្លាស់ប្តូរទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងប្រទេសទាំងពីរជាពិសេសលើវិស័យកសិកម្មនិងទេសចរណ៍ជាមួយគ្នានេះហុងគ្រីក៏បានសន្យាជួយកម្ពុជាលើច្រើនវិស័យទៀតរួមទាំងការបណ្ដុះបណ្ដាលធនធានមនុស្សដែលក្នុងមួយឆ្នាំមួយឆ្នាំហុងគ្រីនឹងទទួលយកនិស្សិតកម្ពុជាចំនួន15នាក់ឲ្យទៅសិក្សានៅប្រទេសហុងគ្រីនៅក្នុងជំនួបនេះដែរអាចដំលោះលោកកូវែក៏បានអញ្ជើញសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសហុងគ្រីជាការឆ្លើយតបសម្ដេចប្រធានប្រសិទ្ធិបានទទួលយកការអញ្ជើញនេះព្រមទាំងជ្រើសរើសពេលវេលាសមស្របណាមួយដើម្បីទៅបំពេញទស្សនកិច្ចតាមការអញ្ជើញខាងលើនេះ